ានចូលដល់វគ្គទី2គឺដល់បេក្ខបុរសម្ដងចា៎ប្រធានបទគឺការជ្រើសរើសអ្នកបន្តវេនពីក្នុងស្ថាប័នគឺល្អជាងពីក្រៅស្ថាប័នហើយតើការជ្រើសរើសអ្នកបន្តវេនពីក្នុងស្ថាប័នគឺពិតជាល្អជាងក្រៅស្ថាប័នដែរឬទេថាតើអ្នកចូលរួមទាំងអស់គ្នាជឿដែរឬទេចា៎អញ្ចឹងដើម្បីឆ្លើយនៅសំណួរនេះសូមអញ្ជើញបេក្ខជនគូទី2គឺមានអាដាមបណ្ឌិតតាន់មនីវ័នគឺជាអ្នកបដិសេធនិងលោកកឹមអឿនគឺជាអ្នកគ្រប់គ្រងមកធ្វើការបកស្រាយបាទជាបឋមខ្ញុំប្រកាសណាសូមក្រោតថ្វាយបង្គំប្រទេសរាណរណៈគ្រប់ប្រអង្គជាទីគោរពសក្ការៈបាទខ្ញុំបាទសូមគោរពគណៈកម្មការវិយតម្លៃជាទីគោរពបាទសូមគោរពបងប្អូនទាំងអស់គ្នាបាទដែលបានអញ្ជើញចូលរួមនៅល្ងាចនេះបាទតាមពិតទៅខ្ញុំពិតជាមានសំណាងណាស់ដែលបានឈានមកដល់វគ្គនេះហើយបានជួបបរិសង្ហាហើយឥឡូវនេះខ្ញុំមកគាត់នឹងដូរគ្នាដូរគ្នាអាវគាត់មកជាខោខ្ញុំខោខ្ញុំទៅជាអាវគាត់បង្ហាញពីការផ្លាស់ប្ដូរយោបល់គ្នាយ៉ាងប្រពៃណាស់បាទជាតិជានិមិត្តរូបដ៏ល្អនៅក្នុងការដែលយើងគោរពគ្នាទៅវិញទៅមកបាទតកតងនឹងប្រធានបទការជឿរើសអ្នកបន្តវេនពីក្នុងស្ថាប័នគឺល្អជាងពីក្រៅស្ថាប័នបាទនៅក្នុងប្រទេសកម្ពុជាយើងជាពិសេសក្នុងបរិបទយើងនេះគឺថាត្រឹមត្រូវបំផុតបាទដោយសារតែយើងឃើញមានក្រុមហ៊ុនដែលលេចចេញមុខធំធំជាច្រើនបាទក្រុមហ៊ុនទាំងនោះយើងអាចដឹងហើយគឺថាមានក្រុមមានធនាគារ Acidida ក្រុមហ៊ុន Chip Mong Forte បូកនឹងក្រុមហ៊ុនរបស់ខាងលោកអង្ញារបស់បងផងដែរបាទខាង Microsoft ហើយក្រុមហ៊ុនទាំងអស់នោះខ្ញុំគិតថាមាន HR បាទមានខាង HR HR ហ្នឹងគឺដើរតួនាទីសំខាន់តាក់ទងរឿង success plan ហ្នឹងអ្នកបន្តវេនហ្នឹងបាទអញ្ចឹងហើយយើងឃើញថានៅពេលដែលយើងក្រុមហ៊ុនទាំងអស់នោះគឺថាមានតួនាទី HR ហ្នឹងគឺថាក្រុមហ៊ុនបានបង្កើតនៅបាទភាពទំនុកចិត្តបាទប្រព័ន្ធមួយដែលមានភាពទំនុកចិត្តមែនទែនបាទ HR ហ្នឹងហើយដែលគេប្រើជាទូទៅមែនទែនសំបីតែធនាគារធំធំក៏ជាងអេស្លីដាទៀតឧទាហរណ៍ថាធនាគារ ANZ អីហ្នឹងតាមការស្ដាប់ហ្នឹងក៏គាត់មានប្រព័ន្ធ HR មួយហើយភាគច្រើនគឺគាត់លើកទឹកចិត្តបាទលើកទឹកចិត្តឲ្យមានការអ្នកបន្តវេនហ្នឹងនៅខាងក្នុងបាទថាហេតុអីបានជាពួកគាត់ធ្វើអញ្ចឹងបាទទី1គឺជារឿងមួយលើកទឹកចិត្តខ្លាំងណាស់នៅក្នុងការដែលយើងអាចរើសអ្នកខាងក្នុងបានហើយអ្នកខាងក្នុងដឹងរឿងជ្រៅរៈវប្បធម៌ការ operation បាទការប្រតិបត្តិរបស់ក្រុមហ៊ុននិយាយទៅរឿងកលុកកលាក់ទាំងប្រមាណហ្នឹងគឺថាអ្នកខាងក្នុងហ្នឹងគឺបានដឹងរឿងបានដឹងនឹងទាំងអស់បាទហើយចំពោះ process វិញដំណើរវិញក៏លឿនដែរគឺថាយើងធ្វើការជ្រើសរើសអ្នកឆ្នងហ្នឹងគឺថាលឿនមែនទែនហើយយើងមានភាពជាក់ស្ដែងប្រកបក្នុងចិត្តណាស់ថាវាពិតជាអាចរកអ្នកដែលល្អបានដោយសារនៅជាមួយយើងបាទអ្នកដែលយើងខំថែ HR នឹងធ្វើ training ផងធ្វើអីអីផងទាំងអស់ហ្នឹងហើយបានថែល្អមកដល់បច្ចុប្បន្នហ្នឹងដូច្នេះបើសិនជាមាន position ថ្មីគឺប្រកាសជាអាចងាយនឹងក្នុងការរុញទៅហើយបាទហើយចំណាយក៏មិនច្រើនទៀតធ្វើក៏បានលឿនទៀតហើយយើងប្រកាសនៅក្នុងចិត្តជឿជាក់ថានឹងរកមនុស្សដែលយើងទុកចិត្តបានទៀតបាទដូច្នេះអាទាំងអស់នេះខ្ញុំគិតថាការជឿរើសបន្តវេនពីក្នុងស្ថាប័នហ្នឹងគឺវាល្អច្រើនជាងណាស់នៅក្នុងការស្រាវជ្រាវរបស់ Harvard Business Review ហ្នឹងនៅក្នុង CEO 100អ្នកដែលប្រកែកលើពិភពលោកហ្នឹង10 CEO នៅ top តែម្ដងគឺជាអ្នកដែលជំរុញពីខាងក្រោមទៅមានន័យថាជឿរើសពីខាងក្នុងទៅនេះបើតាមHarvard Business Review ហើយសូមបញ្ជាក់ថាការងារដែលច្រើនជ្រើសរើសខាងក្នុងនេះគឺតាក់ទង industry តាក់ទងរឿងច្បាប់ធានារ៉ាប់រងអីពន្ធដារការគ្រប់គ្រងហិរញ្ញវត្ថុការដឹកជញ្ជូនអីជាដើមបើតាម Lisa Verl Labor បាទហើយយើងឃើញថាមានកត្តា
มันละอจานะแต่ถ้ายังอาจจะเรื่องมอปีของกลายด้วยคือโดยเฉพาะปกติมันสบายจัดไอจะดำยังวินิจฉัยแต่ซีวีเดี๋ยวมันละอเตวีจำนายเฉินไอจะดำเปรียบเลยจานให้ดำนั่งเจอปกติเนื้อเธอไอเนี่ยทางขนมมันสบายจัดจูลปีกลายจึงกล้าบอกข้อไอเดอร์วิมิ้นปัญหาให้ปกติมันจังประกวดประเจนจมวยเนี่ยทางกลายเตว่าไอ้นึ่งนอมจะรักทำไมนอมมาดำตัวเธอไอ้โคตรในขนมกรมพลแต่มาดองไอ้จิตตุเตยเตยกาไปบริจาคนะไอ้ตามการสายชีวิตเคยท่าเนี่ยได้มาพิการใกล้นึกจิตตุเตยเถื่อการอยากไปจานนำไปริจมรานน้องอยากไปคล้ายนึกคือทางกรมพลขาดวันนี้ประตามการสายชีวิตบาสมอกุลจีบทอมสมกรุปสำหรับสองกรุปอ๋องไอ้จีบทอมสมกรุปไอ้ดอมดุจเตียวนะจีใจกร้อมไอ้น้องสมกรุปไอ้ดอมอุลแสดงจูรุมในขนมวิทยาดีเบตในขนมไทยนี้ขยมมันจุ่มตัวหนึ่งเอาไว้ในทางโลกกลมอื่นทางเรื่องวิการขนมนั่นคือรอในกระปันตายจีบอดเศร้าต่อได้ยื่นทุกการเอาจารสถาบันติดปันยื่นทางทางสถาบันนะกู้แต่ยื่นเรื่องวิการขนมสถาบันนะกู้แต่ยื่นเรื่องวิการกลายจีบอดเศร้าเพราะขยมสมตัวขยมมันในเย่ปปอนหนึ่งอยู่หมายได้กระปันตายในขนมเลดี้ชิปยื่นเย่แต่open mind นั่นกรุ๊ปแบบจ้างต่างอ๋อตัวใบสต็อปพอลิซีก็ได้ยืมบ้านในเยธายืมเด็กๆจัดเนี่ยในขนมในขนมสถาบันมากับปัจจัยในขนมก็คือ theory post business ยืมอัตมันในเยปีเรื่องทายืมแต่โยคนี่ยืมแต่โยบองปอนยืมในสถาบันยืมดำไปหมดเพื่อจะนับประวัติในขนมตัวใส่ในการทุนกิจกรรมทุนไม่เอาจมหนึ่งเลยยังเพื่อในดังน้อมมุ่นหนึ่งสำหรับจัดท่าเรือโยนเนี่ยไปทางกลางหม้อบานในถับให้กดมุดกดโยนพิคืนสถานการทำเหมือนเรื่องของสถาบันครูนขมิ้นเนี่ยปัตตานีบานเลยตัวใบสถาบันนั้นบานบนนบดามนุษย์ก็ได้ในขนมสมัยการนี่แค่เฮดแมเนจเมนต์คือกระดาษติ้งทุนเตียนเหมือนปีกลางเอาไว้ดาวิจมิ้นจมปุ่นเนี่ยเรื่องทางขนมวิมิ้นอาวิจมิ้นชาวเชียงเนี่ยทางกลางยังดังไงกรุ๊ปองค์การเจ็บเสียองค์การสมุทรโยนเกี่ยวกับทางใจความภายจีเพราะตัวการขององค์การสกุลเวิร์ลคือกี่มันได้โยมมันนึกประมวลปีกรมล้างตัวเลยดิคือกี่กำลังอันนั้นดอนเมาส์คือดอนไปชั้นน้ำปีชั้นน้ำกี่กระโดดเนี่ยทำไมมองประเทศไอทีวีประเทศวูดแบงก์เรากี่กระโดดเนี่ยทำไมดำใบกี่ลุกบำบัดเจ้าเนี่ยพิบมันดำลาพิบอำเภอปกติจึงการปะปุกันนะยื่นก็รึมันเดินทางทางบ้านได้ทุกการในกำลังใจได้วิปการปะปุนั่นเองให้หากคิมชื่อท่าเนี่ยได้กันดำในบรรทบปีประเทศได้เธอเหอะบรรทอนไหนตื้อคู่กับบ้านมันคอกนี่มาเนี่ยผู้ยื่นในทุกการจมูกนี่อยู่ชั้นน้ำห้อยจังเอาไว้กรุ๊ปแบบย่างต่างอ้อคือก็ปีปีนี้บ้านไปจิตจะต่อไปต่อไปเลยไม่เอาไปได้ทำไมจังบ้านในขนมไปพบโลกนี่กี่จังบ้านเอาไว้ได้ทำไมจังในขนมมาจากมันเธอจำท่ากันนักเฮียนติงซีโอติงมนุษย์จีซีเอโอซีเอฟโอมาทำไมบ้านในทำมันนั่นคือปากกายชิงคลุนไอเดิมมือก็ปากกายจีงนักนองสาบมันเกิดโยมจังมันประกอบท่ายืงเตยโยผมมดเนี่ยทางขนมดาวยืงคล้ายไกลแต่หึงก้อนอ่อนจัดให้ยืงมันเห็นผมมดเป็นทางไกลเหมือนทำใจกันเลยตัวใบกัมพลฮาวายได้ประกวดประลองประจำชั้นน้ำดำใบอินเคอร์บกเล็กพักลุ่นดำล้างตัวในตีโกมันประกอบทักลุ่นไอเรื่องบ้ามในหล่อเนี่ยที่บอกพักกัมพลฮาวายเนยแต่เรื่องจมรอกฟุตซ่าดำใบทุ่มใบเอซีโอซีเอฟโอหนึ่งซีโอออกพักลุ่นร้านบิสเนสไอนาในขนมตัวใดในจมหนุนยิงกึศปีเรื่องจำหนึ่งยิงมันอาโยเอาไว้ก่อนจิการเลือกตัดจัดในขนมบกเล็กคลายอ่อนจัดอัดปานโปรโมทหายยิงหายกรมพันธุ์ปลาใจปานเลยไปบัดแต่ยิงโยมนุษย์ไปคางกลางมอดักนอมจุ่มนู่ได้เมื่อธรรมดาเพียบมันประกอบท่าตาบานนี่เหมือนบานเลือกตัดจัดบกเล็กนี่ยิงก็มีโครงการเลือกตัดจัดบกเล็กนี่ปันใต้ยิงแต่โยท่าตาบานคละตัวใบยิงประดับประดากรก็มันมีในระดับสมัครจัดตัวประดับประดาได้ให้ก็เหมือนแม่นเนี่ยก็อาจจะยืมประปรากฏกฏหนึ่งคล้ายตัวชีวิตเดือดชิบได้แม่นเลยเพียบมารอปีนี้กี่อายเปล่าปีกี่หายรีเวิร์ดชิบหนึ่งอ่ะการหนึ่งไงบ้านในทางมันนึกเราลำหนักการมวยติ้งทุนทินมันนึกหนึ่งอ่ะจังสมัยการนี่เอาไว้กระดอยทำไมกันเลือกฟอนต์ซิสเต็มหนึ่งอ่ะเลือกแพลตฟอร์มปกครองผลบริษัทกรมพลนั่งสตาร์ทแพลตฟอร์มต่ำเต๋อกรมพลนั่งมินซิสเต็มต่ำเต๋อตัวใบเนี่ยนุ่งนึกนกทาบันในการกลายกระดอย
កណ្ណាគេហ៊ានយកមនុស្សពីខាងក្រៅមកបានន័យថាគេចង់បានកម្រិតថ្មីឯងអញ្ចឹងឧទាហរណ៍ថ្មីនេះ Donald Trump ហើយនិង Hillary Clinton ដែលគាត់ដឹកនាំជាប្រធានាធិបតីរបស់សហរដ្ឋអាមេរិកដឹកនាំពិភពលោកមិនមែនតាមអាមេរិកទេហេតុនេះបាន Donald Trump គាត់និយាយរៀងឥឡូវគេចង់បោះឆ្នោតគាត់ដោយសារ Donald Trump បាននិយាយថាបើ Donald Trump ជាប់មិនមែនអាមេរិកដដែលទេគឺជាអាមេរិកថ្មីនេះហើយដែលគេចង់បានព្រោះធម្មតាក្រុមហ៊ុនគេមាន platform របស់គេហើយអញ្ចឹងអ្នកថ្មីមិនអាចមកកលកឆាបានទេអ្នកថ្មីគេមកគ្រាន់តែបង្កើតគំនិតថ្មីប៉ុន្តែទម្រង់គឺក្រុមហ៊ុនមួយមួយគេមានរបស់គេអញ្ចឹងយើងកុំគិតថាមនុស្សដែលក្នុងស្ថាប័នទាំងអស់ដែលយើងប្រម៉ូទសិទ្ធិបានជោគជ័យរឿងអេក្លេដាខ្ញុំទទួលស្គាល់ប៉ុន្តែវាជារឿងមួយផ្នែកទេនៅក្នុងការគ្រប់គ្រងស្ថាប័នវាមានច្រើនផ្នែកណាស់នៅក្នុងសកលលោកនេះមានច្រើនជាពិសេសដែលខ្ញុំលើកពីខាងដើមអញ្ចឹងចំណាំមើលឲ្យតអង្គការអន្តរជាតិធំៗគឺគេតែងតែជំនួសអ្នកថ្មីដើម្បីឲ្យស្ថាប័ននឹងមានការរីកចម្រើនបាទសូមអរគុណច្រើនចាសសូមអរគុណដល់បេក្ខជនទាំងពីរឥឡូវនេះយើងឈានចូលដល់វគ្គទី2គឺជាវគ្គសួរឆ្លើយរយៈពេល30នាទីហើយវគ្គនេះផងដែរអ្នកសួរមិនអោយលើសពី1នាទីដោយឡែកអ្នកឆ្លើយគឺឆ្លើយមិនអោយលើសពី3នាទីនេះខ្ញុំសូមបញ្ជាក់ផងដែរថានៅក្នុងវគ្គនេះគឺយើងអាចសួរសំណួរបានរហូតដល់3ឬក៏4សំណួរទៅវិញទៅមកហើយជាដំបូងសូមអោយបេក្ខជនបដិសេធប្រធានបទជាអ្នកផ្ដើមសំណួរមុនចាសលោកអឿនធ្លាប់ធ្វើជាអ្នកដឹកនាំដូចគ្នាខ្ញុំក៏ធ្វើច្រើនហ្នឹងមិនខុសគ្នាប៉ុន្មានយើងប្រឡូកច្រើនសង្គមហើយខ្ញុំជឿយើងក៏ថាបាននៅក្នុងស្ថាប័នផលលោកលោកបានធ្វើការបណ្ដុះបណ្ដាលដើម្បីលើកទឹកចិត្តនៅក្នុង Stock Policy ក៏បានលោកលើកទឹកចិត្តដែរប៉ុន្តែក្រោយពីលោកបានបណ្ដុះបណ្ដាលនឹងការលើកទឹកចិត្តលោកមាន Mission and Vision ច្បាស់លាស់ប៉ុន្តែលោកអត់បានសម្ដៅឃើញទេថាមនុស្សម្នាក់ណាដែលអាចជំនួសលោកបានតើលោកសម្រេចចិត្តរើសអ្នកបន្តវេនជំនួសលោកទេឬមកលោកសម្រេចចិត្តរើសពីអ្នកខាងក្រៅមកជំនួសលោកបាទសូមអរគុណបងគឺជាសំណួរដែលល្អមែនទែនហើយគឺជាអ្វីដែលខ្ញុំកំពុងធ្វើតាមពិតទៅក្នុងមួយរយៈនេះគឺថាខ្ញុំមើលទៅឃើញ CJC បានរីកចម្រើនអ្នកដតីក៏មើលឃើញអញ្ចឹងដែរហើយខ្ញុំគិតថាក្នុងរយៈពេល5ឆ្នាំហើយចឹងខ្ញុំគួរតែមានកន្លែងផ្សេងហើយចឹងហើយបានជាមួយរយៈនេះគឺខ្ញុំដើរ business tour ច្រើនហើយបន្ទាប់ពីយើងនេះទៅខ្ញុំទៅម៉ាឡេ10ថ្ងៃជាងទៀតហើយមិនមែនជារឿងចៃដន្យទេគឺជារឿងគ្រោងទុកពីព្រោះខ្ញុំចង់ឲ្យ manager របស់ខ្ញុំគាត់រៀនដោះស្រាយបញ្ហាហើយការងារជាច្រើនសឹងតែទាំងអស់នៅក្នុងរយៈពេល1ឆ្នាំចុងក្រោយនេះគឺខ្ញុំប្រគល់ជូនគាត់ហើយគាត់បានធ្វើល្អមែនទែនហើយរាល់ថ្ងៃនេះគឺថាពេលដែលខ្ញុំចេញទៅបាត់គឺមិនដែលមានបញ្ហាអីគួរឲ្យបារម្ភទេបាទអញ្ចឹងមានន័យថាអ្វីដែលខ្ញុំកំពុងធ្វើនេះគឺថាកំពុងតែបណ្ដុះ manager មួយដែលដោះរិចលូតលាស់ manager តាមពិតមាន2ប៉ុន្តែមានម្នាក់គាត់ទទួលបាននៅគេហៅថាការ delegate ពីខ្ញុំហ្នឹងគឺថាច្រើនហើយគាត់ធ្វើការងារច្រើនមែនទែនអញ្ចឹងខ្ញុំគិតថានេះគឺជាពេលវេលាមួយដ៏ល្អនៅក្នុងការបដោះបដាលគ្នាយើងហើយខ្ញុំគិតថាខ្មែរយើងគឺខ្លាំងល្អណាស់ដូចដែលបងរដ្ឋាគាត់រៀបចំកម្មវិធីថ្ងៃនេះហ្នឹងគឺក្នុងន័យថាធ្វើម៉េចហើយយើងច្រៀងចម្រៀងដដែលហ្នឹងថាអង្គរយើងធ្លាប់សង់បានហើយយើងកំពុងតែខំប្រឹងសង់ម្ដងទៀតហើយបងក៏មានប្រសាសន៍ដែរដូចខាងដើមថាចំពោះអ្នកដឹកនាំកំពូលមិនបាញ់ចាប់មិនបាច់យកពីក្រៅទេគឺថានៅពេលដែលយើងមានសមត្ថភាពដល់កម្រិតនឹងហើយយើងគ្រាន់តែបន្ថែមបន្តិចទៅបានដូចនៅក្នុងកម្រិតអាស៊ានខ្ញុំគិតថាភាគច្រើនជាពិសេសនៅក្នុងខាង HR យើងនេះគឺថាប្រហែលថ្ងៃនេះគឺថាយើងអញ្ជើញ HR មកពីខាង ANZ ពីខាង DKSH ពីខាង ACLIDA ពីខាងណាខាងណីមកឃើញសុទ្ធតែខ្មែរបាទនេះបានបញ្ជាក់ថាខ្មែរយើងនឹងកំពុងតែរីករាលដាលមែនទែនហើយខ្ញុំគិតថានៅ CJC ក៏យើងមាននៅក្នុងរបတ်នឹងដែរអញ្ចឹងខ្ញុំសង្ឃឹមលើខ្មែរយើងណានៅក្នុងការដែលយើងយកអ្នកខាងក្រៅមកនេះខ្ញុំគិតថាវាមានទាំងខ្មែរទាំងបរទេសប៉ុន្តែខ្ញុំគិតថាខ្មែរយើងក៏ដូចជាអ្នកនៅខាងក្នុងនឹងគឺពិតជាមានសមត្ថភាពហើយកំពុងតែប្រឹងប្រែងមែនទែនអ្នកខាងក្នុងជាពិសេសដោយសារតែខ្ញុំបានបណ្ដោះបណ្ដាលខ្ញុំបានធ្វើជាអ្នក leader មួយនិយាយទៅពី character របស់ leader ខ្ញុំបានធ្វើគឺបណ្ដោះបណ្ដាលអ្នកបន្ទាប់បណ្ដោះបណ្ដាលហើយបណ្ដោះបណ្ដាលទៀតគឺថាឲ្យគាត់ធ្វើទោះបីជាខុសទោះបីជាត្រូវយ៉ាងណាតាមពិតកន្លងមកគាត់មានកំហុសខ្លះប៉ុន្តែខ្ញុំមិនដែលស្ដីសំបីតែបន្ទោសគាត់មួយម៉ាត់ក៏គ្មានដែរបាទមានតែការលើកទឹកចិត្ត
Đôi chứ này nhóm kết thả, thân nào CJC cũng bông tại đọc hỏi leadership chẳng nạ. Và mình bốn mối dương của dương quát em mình toàn chạy ấy thằng ốc chênh màu bì mà vị trí lấy, mà hai vị trí lấy. Vẫn tay mà đo bên này quát chìa Deputy Manager mối đại lập bấy đại khăn để khi được tôi score. Và xong ổn. Chà, xong bài kết chân quân trô, xong xong nụ tư can bài kết chân bà đại sát bình chả. Sốm sửa bong tí diện thà bong bong sân kết mơ ta sẽ hạ kri bạp na đái bong đại kê trở ơn tại chư rư nẹ đại bằng to quên nước màu bì khẳng cài với bong sẽ hạ kri mạch đại sốm bong ao yếu tì hò chùi lư kì tì hò bình chạc chú bà hình nâng nhâm trong su phí hạ kri và mình cầm hồn đế cho mình bong ai đó toàn tích hạ kri nạ và bố hạ kri mà miên trở ơn chẳng dây đã e rìa bọc business nạc lắc đại trơn để kinh chơi nè và cài nó chẳng bị khẳng cài chỗ bọn tâm ổn bọn bạn nhóm xua lột ướn lột ọt chào dùm nuôi nhóm phóng lột tới chào dùm nuôi nó không bạn dùm nuôi nhóm lột ọt chào dùm nuôi tìm mùi ọt chào dùm nuôi nhóm nhóm xua bị hướng hãy dương hướng nạc nông ọt màn máu hay lột hãy đem tới đây cái lột ướn ọt chào hai dùm nuôi nếu cô là cô xua chạm thiên bọn tiền tập bất dương xua bị tháp bàn mẹn xua với ta kỳ đi cảm ơn ai nhìn tục cho cháu người tập bất nhưng mà tôi cháu mà xa hạ kỳ đại dương thử được bị khang cài máu cứ bị chân tầm đại tư lươn xa kỳ SME cái small and medium entrepreneur enterprise phố dương đăng này cả nà dương ba là bộ tư tiên để biết SME cầm rất bản nhà dương tôn khu cơ ba nơi mình cầm rất và thuộc nhóm của căn SME đây hoặc nhóm căn đang hồ điện tịt chẳng SME hoặc hồ điện nhóm ai và dù là bạn đang ngon SME dương ai cũng rít luôn dương tì mũi dương cũng rít xa khá vào dương tại cả nào rít xa khá chấn dương overlap càng gì dương ai overload khu vực cao cục rộng dương tới đưa nhạc ra một chùi cục rộng và bố dương tháng này nè lúc hàng cái tiêu muối dương mình ai còn mốt nè rốt tóc từ thời chỉ em bán này chẳng dương phải hàng tham ấy dương thời từ đôi chị em tham ấy tiếp đi cái này dương bẩm lại bị SME từ chị holding từ chị corporate bộ tham ra con vốn SME mình ai nữa SME hold đi pi khá từ chị sạc đi cái holding sạc đi là thông pi đi cũng là chết đăng để nặng của chrome SME của tôi mình đuổi vậy thời từ chỗ mình đi về càng cái mỏng trong hai bản dương khơi ta hết ấy và tất cả mọi chi dương mà đo thằng này mà đo thằng ấy đi để dương thắt thun mình đi thun thiền mình đi miền trung này dương nơi tại bao chung chết bột đi mua lại cầm đặt chết đăng nẹt trong sọc nơi miền cầm đặt tí mùi hà vai đã tầm khăn vì men tại cầm đặt chết đăng nơi miền cầm đặt đi dương để dây pi smi kha dương dây pi sa kia kha vĩnh không im vô chi sa kia tạm bất thời dùng nô chi sa ban này cái hai networking chẳng nơi khnông management tụi bay thà dương chỉ là local và cái và panna cả đời dương admin networking cái hai marketing này dương mà ai cũng đã tầm nông anh đã chiết bàn này chẳng chỉ experience thì bắt sau chẳng bạch dương thời tự dùng một việc hàng cái đời mà chẳng bàn dương khơi nơi khnông 4-star 5-star hotel nơi khnông giá kỹ thông chịu thế chẳng bạch thời tự dùng management GM CEO CFO từ chạy tới nơi bộ thầy từ chạy tới nơi à khí đá sắt tại phố ở chỗ màu xuôi mà tôi dương mình ai nhắc không sắp cuộc vòng bà này cái lại này hay chậm bạch tha dương thời để dùng một nước việt nam dương mình ai còn mốt nước không phôi chân được không ở nhắc không sọc ai từ căn tầm này chìm nuốt nè phôi chân trong phòng bà này số một phần này chà bạch cái chân tại sao anh xua sầm nua từ căn bạch cái chân quan trọng vĩnh chà ai xua sầm nua đã đá để lúc tha mình toàn lục ươn mình toàn chơi các bạn đây chà nhóm mình xua thì lục ươn có chơi một đôi lại nên riêng từ xua đây riêng từ xua sầm nua từ riêng đằng riêng đăng tha riêng bắt đầu đá pe khá một cái lập riêng bắt đầu thằng o riêng tiêm phẩm một thằng o policy bữa nay lục ươn đăng thay thà công hôn dương sa bàn dương pi khla vì mình chỉ bật quạt thay dương bật đầu hơi quạt chọn đọc đi pi khla quạt chọn này hơi chìm xé tụ bấy bộc lực công hôn một thi miền policy tầm tới cả nỗi
ខ្ញុំកាន់ច្រើន board advisory board មកដល់ពេលនេះខ្ញុំកាន់6 10កន្លែងក៏ខ្ញុំឃើញស្ថាប័នភាគច្រើនយើងមិនអាចរើសមនុស្សទៅជំនួសយើងបានដែរអញ្ចឹងជាលោកអឿនបើយើងយល់ឃើញថានៅក្នុងស្ថាប័នហ្នឹងយើងបដោះគាត់ហើយគាត់មិនមានបំណងចង់ទេបន្តតំណែងរបស់យើងតែមានអាកៅស្ថាប័នចង់បន្តតំណែងគេហៅបន្តវិញពួកនេះ leadership បន្តវិញហ្នឹងតែលោកអឿនមានដំណោះស្រាយយ៉ាងម៉េចបើអ្នកខាងក្នុងអត់មានបំណងចង់បន្តវិញពីយើងផងបាទបាទអរគុណសូមឆ្លើយទៅនឹងសំណួរខាងមុនតិចប៉ុន្តែខ្ញុំគិតថាអ្វីដែលបងសួរហ្នឹងគឺសួរច្បាស់ហ្មងបាទខ្ញុំអត់នេះទេព្រោះខ្ញុំមើលឃើញបងក៏ច្បាស់មើលភ្លើងក៏ច្បាស់ស្ដាប់ក៏ច្បាស់ទៀតថាតើខ្ញុំធ្វើម៉េចដើម្បីបដោះអ្នកក្រោយនេះបដោះម៉េចហើយខ្ញុំបានប្រាប់ពីបដោះ1 2 3បាទអញ្ចឹងខ្ញុំគិតថាខ្ញុំច្បាស់ហើយអ្វីដែលខ្ញុំសួរក៏ខ្ញុំសួរតាក់ទងរឿងសហគ្រាសនេះព្រោះខ្ញុំចង់ដឹងដែរព្រោះខ្ញុំឆ្ងល់ដែរចង់លឿនពីបងព្រោះបងរៀមច្បងគាត់ប៉ាកែខ្ញុំចង់ដឹងថា industry ណាអា area មួយណាដែលគេច្រើនយកមនុស្សមកពីខាងក្រៅហ៎ហើយអត់មានចាក់ប្រធានទេបាទហើយតាមពិតបើសិនជាខ្ញុំវិញខ្ញុំឆ្លោយបានយ៉ាងស្រួលដោយសារអីបាទដោយសារតាក់ទងគ្រឿងសំណង់សេវាកម្មរដ្ឋបាលសំហែទំជួសជុលអីជាដើមអាហ្នឹងគឺយើងត្រូវការដោយតាក់ទងខាងសេវាកម្មខាង finance អីគឺថាយើងមានប្រកែណាយើងត្រូវការគេសិនហ្នឹងប៉ុន្តែគាត់អត់ចេះឆ្លើយដែរបាទតាក់ទងរឿងសំណួរគាត់នេះគឺថាខ្ញុំស្ដាប់ច្បាស់ទៀតហើយអត់ខុសពីមុនទេតាក់ទងរឿងថាតើបើគេមិនចង់យើងធ្វើម៉េចខ្ញុំថាខ្ញុំធ្វើតើចង់ព្រោះខ្ញុំគិតថាគេអត់ចង់នឹងដោយសារមានរឿងអីហើយប្រហែលជានិយាយមិនចំមនុស្សហើយបាទមនុស្សដែលចង់មកកកបងមិនទៅសួរបងសួរអ្នកអត់ចង់នៅក្នុងខ្ញុំគិតថាបច្ចុប្បន្ននេះគឺថាប្រទេសកម្ពុជាយើងគឺថាមាន potential រឿង business ហើយអ្នករៀន business ហ្នឹងក៏ច្រើនហើយមនុស្សភាគច្រើនណាស់ដែលចូលទៅក្នុងក្រុមហ៊ុនបងក្នុងគោលបំណងរីកចម្រើនប៉ុន្តែខ្ញុំគិតថាប្រកាសជាអ្នកដែលបងសួរនឹងអាចជាសាច់ញាតិអាចជាអ្នកណាមួយដែលមិនទាន់មនុស្សត្រូវមនុស្សចឹងខ្ញុំសូមជូនដំបូន្មានទៅបងគឺថាប្រហែលជាខាង HR បាទ HR ហ្នឹងគឺគាត់មានលទ្ធភាពនៅក្នុងការធ្វើរឿងនឹងច្រើនខ្ញុំបងកាន់ HR ដែរប៉ុន្តែប្រហែលជាបងអាសាដើរក្រៅច្រើនពេកនៅ HR គឺប្រកែកណាបាទគេអាចស្វែងរកអាហ្នឹងបានគេអាចស្វែងរកអ្នកដែលស្នងតកូលហ្នឹងដែលគាត់ចង់ហ្នឹងបានមិនសំខាន់សួរថាតើគាត់មានជំនាញអត់តើសួរថាគាត់ចង់អត់ខ្ញុំគិតថាអ្នកចង់ច្រើនណាស់ប៉ុន្តែថាបើមានជំនាញអត់អាហ្នឹងខ្ញុំមិនហ៊ានថាដែរពូវាស៊ីសងទៅលើខាងក្រុមហ៊ុនបងខ្ញុំមិនហ៊ានឆ្លើយចំនួនទេអរគុណបងចា៎ខ្ញុំឃើញថាមានទៅមានមកចា៎អញ្ចឹងឥឡូវដោយសារតែយើងនៅសល់ពេលវេលាជាបន្តទៀតអញ្ចឹងសូមលោកកំអឿនអាចសួរសំណួរបកទៅកាន់ខាងភិក្ខុបដិសេធចាបងខ្ញុំសូមសួរបងថាបើសិនជាមានអ្នកពូកែម្នាក់បងគាត់ប្រកែថាយកពីក្រៅមកតែឥឡូវអ្នកប្រកែមកដល់ខ្ញុំរកបានទេឃើញមិញបងតើរកអត់បានឡើយខ្ញុំរកឃើញមួយតែគេថាគេចង់ប៉ុន្តែបងអត់មាន position ឲ្យគេប៉ុន្តែមនុស្សនឹងប្រកែណាស់ហើយឥឡូវនឹងអ្នកខាងក្នុងនឹងជាប់អស់ហើយធ្វើការងារនឹងគឺថាបងអត់មានប៉ោះឲ្យទេឥឡូវបងធ្វើម៉េចបងត្រូវធ្វើម៉េចជាមួយអ្នកប្រកែនេះប្រកែមែនទែនបាទខ្ញុំនិយាយប្រកែរបស់ខ្ញុំនឹងគឺប្រកែខ្លាំងបងតាំងពីចំណេះជំនាញជា leader មួយដ៏អស្ចារ្យបងត្រូវធ្វើម៉េចបាទសូមជាស្ដីលោកគឿនផងសួរអាជ្រៅជ្រៅតិចសួររយៈរយៈអញ្ចឹងបាទ
ចាំយកសំឡេងខ្ញុំសួរលោកអឿនតាមមុនទៅចាក់ស្ដាប់លោកអឿនឆ្លើយខុសដែរជាងនេះខ្ញុំថាមនុស្សទាំងអស់មិនសួរចោះចោះលោកអឿនថាអញ្ចឹងណាសួរអស់ហើយគេវាមិនចង់លោកអឿនតែថាសួរខុសមនុស្សឯណាទៅនិយាយខ្ញុំថាមនុស្សទាំងអស់វាមិនចង់បានតែថាសួរហើយណាដាក់ឲ្យប្រឡងហើយឲ្យរៀនហើយនៅតែមិនចង់ទេទៅសួរឯណាចោះចោះឯណាត្រាប់ខ្ញុំនិយាយបានលោកអឿនឆាប់ភ្លេចអើលោកអឿនកាលណាយើងមាន position មួយដូចថាយើងកាន់សាគ្រីមួយយើងបានជោគជ័យតែលោកចង់សាគ្រីណាស្ថាប័នមិនបានជោគជ័យជាក្បួនស្ថាប័នមួយអាចរីកចម្រើនដោយសារមនុស្សម្នាក់ហ្នឹងហើយយើងជាអ្នក create គាត់បានន័យថាជារបស់យើងអញ្ចឹងលោកអឿនថាបើមានមនុស្សប្រកែស្មៅយើងចោះអាចប្រកែជាងយើងផងប៉ុន្តែកន្លែងហ្នឹងវាអត់មាន position សម្រាប់គាត់ទេកន្លែងនេះគេចង់បានផុតបាទយើងទៅបើកកន្លែងមួយថ្មីដើម្បីឲ្យគាត់ទៅរ៉ាន់ការងារហ្នឹងបាទខ្ញុំមិនងាយរោទេមិនងាយរោទេអ្នកដែលមកជំនួសយើងបានមិនងាយរោបើរោបានណាយើងបើកហាងកន្ទើមួយដាច់ទៅបើកមួយទៀតទៅឲ្យទៅប្រកែប្រហែលយើងខ្លាចទៅវាប្រកែមិនដូចអញ្ចឹងលោកអឿនទៅរស់បានមកហើយអានោះដូចត្រូវឆ្នោតហើយបាទប្រម៉ូទគេទៅបាទរឿងអីយើងមិនប្រម៉ូទគេយើងខ្វល់ខ្លាចតែអ្នកមកស្នងយើងមិនបានតាអ្នកដែលបាក់ហាងមួយខាត់ខាត់មួយទៀតនៅសាធនធានមនុស្សអញ្ចឹងលោកអឿនទៅរើបានមកគឺថាយើងសង្ឃឹមទុកជាមុនហើយធនធានមនុស្សនឹងជាអាសិតរបស់យើងដែលយើងជជែកពីប្រមាណខែមុននឹងជាអាសិតនឹងគឺយើងបានអាសិតមួយទៀតមកហើយហ្នឹងហើយអញ្ចឹងយើងបរិជ្ញមួយទៀតបាទព្រមលោកអឿនទៅឯអ្នកអ្នកដែលនេះយកអ្នកដែលថានឹងគឺខ្ញុំបាទឥឡូវបងបង្កើតការងារមួយខ្ញុំឥឡូវយើងចាំមើលតើគាត់បង្កើតអត់បាទយើងបង្កើតយើងត្រូវតែបង្កើតបាទព្រោះធម្មតាយើងកាលណាយើងអត់មានប៉ុលគាត់យើងត្រូវតែបង្កើតប៉ុលមួយថ្មីសម្រាប់គាត់ហ្នឹងហើយហើយក្រុមហ៊ុនស្តង់ដាគឺវាត្រូវអញ្ចឹងបាទលើកលែងតែស្ថាប័នរដ្ឋទេដែលបង្កើតប៉ុលបង្កើតនោះហ្នឹងហើយបើវិស័យឯកជនកាលណាគេមានទុនធានអញ្ចឹងគឺគេបង្កើតថ្មីមួយទៀតហើយហើយគេត្រូវរៀប platform ស្រដៀងគ្នាឬមួយក៏ទម្រង់ platform ថ្មីហ្នឹងអាចល្អជាងមុនទៀតផងអញ្ចឹងទេលោកអឿនសប្បាយចិត្តទៅបើសិនជាមានអ្នកបង្កើតហើយបបសាតើគាត់ទៅហើយតាកាមួយខ្ញុំយើងបើកកន្លែងថ្មីមួយគ្នាបើលោកអឿនមានការងារណាតាំងពីខ្ញុំចង់និយាយពីរឿងក្រុមហ៊ុនបងចាស់ទេបងបងចង់និយាយថាអ្នកដែលថ្មីហ្នឹងគឺបងបង្កើតក្រុមហ៊ុនមួយទៀតឬមួយក៏មិនអ្វីដែលខ្ញុំសួរបងហ្នឹងគឺក្រុមហ៊ុនបងដដែលខ្ញុំចង់ថាបងអស់ជំរឿនទេព្រោះអត់មានកន្លែងទេកន្លែងគេយកអស់ហើយប៉ុន្តែមនុស្សល្អមកដល់និយាយទៅធ្វើម៉េចខ្ញុំចង់ថាបើបងជឿរៀងមួយណាបាទត្រង់មនុស្សល្អមកដល់ហ្នឹងដែលខ្ញុំចង់និយាយថាបើយើងអត់មានប៉ុះឲ្យគាត់យើងមិនត្រូវបង្កើតកន្លែងថ្មីលោកអឿនទុកក៏គាត់បានថាគាត់អត់នៅទេកាលណាមនុស្សគេមានសមត្ថភាពគេមិននៅទេអញ្ចឹងយើងត្រូវបង្កើតប៉ុះថ្មីហើយសពថ្ងៃនេះលោកអឿនថាសម័យនេះគេហៅសម័យភាវិកម្មសម័យគេហៅសកលភាវិកម្មសម័យដែលយើងរស់ស៊ីទទួលទានតាការគ្នាអញ្ចឹងបើសិនជាលោកអឿនធ្វើជោគជ័យនៅកន្លែងមួយហើយលោកអឿនមានទម្រង់ platform ថ្មីដែលមានធនធានថ្មីហើយចង់ប្រិកកន្លែងមួយទៀតណាឲ្យតែតម្រង់បែបបត់នេះ structure របស់នេះ platform របស់លោកអឿនបានល្អដូចនេះលោកអឿនចង់តែខ្ចីលុយធនាគារគេឲ្យព្រាមបាទគេឲ្យព្រាមគេបារម្ភនៅក្នុង structure ដែលលោកអឿនដាក់មនុស្សមកគ្មានសញ្ញាបត្រគ្មានសមត្ថភាពអញ្ចឹងទៅប្រិកខ្លាញ់ថ្មីខ្ចីលុយគេគេមកយេអញ្ចឹងបើលោកអឿនថាមានធនធានហើយអត់មានប៉ុស្តិ៍ឲ្យគាត់ចាំបាច់យើងត្រូវតែបដោះបដាគាត់ឲ្យមានប៉ុស្តិ៍មួយថ្មីគឺបង្កើតកន្លែងថ្មីដើម្បីទទួលគាត់នៅក្នុងក្រុមហ៊ុនមកទីក៏យើងធ្វើដូចគ្នាដែរព្រោះយើងដឹងហើយអ្នកដែលរលបប៉ុណ្ណឹងហើយទោះបីថាមានលុយហើយមានទុនធានមនុស្សឲ្យឈប់មានតែអ្នកលក់ចាប់រួយទេបើជាក្រុមហ៊ុនបញ្ញាប្រិកគ្មានថ្ងៃឈប់ទេហើយអ្នកដែលប្រិកមានថ្ងៃឈប់សួរលោកសាស្ត្រាបណ្ឌិតតៃឡរ៉ង់ដែរគាត់មានសាលាទេតែគាត់មានលុយគាត់មានគ្រូថែមទៀតគាត់ប្រិកសាលាថែមទៀតបាទព្រោះគាត់ឃើញចំណេញប៉ុន្តែអ្វីដែលបារម្ភគាត់មិនអាចប្រិកសាលានឹងបានទេបើមិនគាត់គ្មានគ្រូហើយគាត់គ្មានអ្នកជំនួយគាត់បានអញ្ចឹងគាត់ចាំបាច់គាត់ត្រូវតែប្រិកសាខាថ្មីហ្នឹងហើយហើយមកដល់ពេលនេះជាបទពិសោធន៍ខ្ញុំធ្វើច្រើនស្ថាប័នដែរដែលបរាជ័យគឺលឿននឹងហើយលឿនដែលនិយាយរឿងធនធានមនុស្សបានហ្នឹងហើយដែលយើងគិតថាລະបរនេះចំណេញហើយតាមពិតយើងទៅរើសមនុស្សថ្មីមកកាន់ລະបរថ្មីទីតាំងសាខាថ្មីនឹងអត់មានធនធានមនុស្សដូចកន្លែងចាស់ហើយយើងចិត្តគិតថាខ្ញុំធ្វើລະបរទី1ចំណេញប៉ុន្តែយើងធ្លាប់ឃើញគេហៅថាភោជនីយដ្ឋាន1ភោជនីយដ្ឋាន2គុណភាពម្ហូបខុសគ្នាដែរដែលស្អាតហ្នឹងដែលស្អាតគុណភាពចុងភៅហ្នឹងវាអត់ដូចគ្នាបានន័យថាយើងអត់ធ្វើស្តង់ដារមួយតែមួយហេតុអីបានជានៅក្នុងស្តង់ដារមួយដែលយើងធ្វើប្រិកសាខាហើយវាអត់ចេះរលត់ទេដោយសារយើង control អា standard quality នឹងដូចជា Starbucks របស់ផងដូចជា McDonald's ជាដើមដោយសារ
អា platform នឹងធនធានមនុស្សនឹងគេត្រូវតដាក់ឲ្យត្រូវ structure អញ្ចឹងបើយើងមិនធ្វើអញ្ចឹងទេយើងឃើញឯងមុខរបរទៅបី franchise ក៏ដោយមិន franchise ក៏ដោយប្រតិច1បរាជ័យប្រតិច2បរាជ័យអានឹងរសាធនធានមនុស្សអញ្ចឹងដល់ពេលលោកអឿនថាមានយើងមានធនធានមនុស្សប៉ាផែដែលយើងថាអាចមិនដឹករឿងការងាររបស់យើងចាស់បានហើយលោកអឿនត្រូវមានជំនឿថាយើងត្រូវប្រតិចសក្តាថ្មីព្រោះនៅក្នុង corporate ពាក្យថាក្រុមហ៊ុនគឺត្រូវតែអញ្ចឹងហ្នឹងហើយអរគុណច្រើនបងលោកអឿនចាសសូមអរគុណដល់បេក្ខជនទាំងពីរឥឡូវនេះយើងឈានចូលដល់វគ្គទី3គឺជាវគ្គសរុបខ្លឹមសារដែលមានរយៈពេលម្នាក់5នាទីចាសសូមអញ្ជើញបេក្ខជនគ្រប់គ្រងឡើងសរុបខ្លឹមសារគ្រប់គ្រងប្រធានបទរបស់ខ្លួនរយៈពេលទៅ5នាទីចាសបាទសូមអរគុណដោយសារតែឧទាហរណ៍បច្ចៈស្ដែងពេកបាទនៅក្នុងប្រមាណថ្ងៃនេះគឺ3ថ្ងៃកន្លងមកគឺយើងអញ្ជើញ HR ធំធំពីក្រុមហ៊ុនធំធំជាច្រើនបាទនៅក្នុងនោះមានក្រុមហ៊ុនធនាគារ ANZ ធនាគារ Elsida ខាងផតេក៏ខ្ញុំបានឮដែរយើងមានច្រើនទៀតដែលគាត់និយាយថាការជឿរើសអ្នកបន្តវេនពីក្នុងស្ថាប័នហ្នឹងគឺល្អមែនទែនហើយដែល Elsida មានបុគ្គលិករហូតទៅដល់ជាង 20,000 នាក់ក៏ដូចជាធនាគារ ANZ ហ្នឹងមានបុគ្គលិករហូតដល់ 50,000 នាក់ក៏នៅតែគ្រប់គ្រងហើយប្រើប្រព័ន្ធ HR ដែលគាត់មានស្រាប់ហ្នឹងនៅក្នុងការជឿរើសអ្នកបន្តវេននៅក្នុងស្ថាប័នរបស់គាត់បាទហើយនៅក្នុងទំនោរនៅក្នុងពិភពលោកក៏បានបង្ហាញដែរថាការដែលយើងជឿរើសទីក្នុងហ្នឹងគឺថាមានភាពទំនុកចិត្តច្រើនជាងមានការកក់ក្តៅជាងវប្បធម៌របស់យើងពូសំខាន់ណាស់បងប្អូននៅពេលដែលមានអ្នកចូលមកហើយដូរវប្បធម៌របស់យើងវប្បធម៌គឺជាអ្វីមួយដែលពិបាកសាងសង់មែនទែននៅពេលដែលយើងដូរអ្នកពីក្រៅមកគឺអ្នកពីក្រៅអាចធ្វើឲ្យវប្បធម៌ទាំងនោះគឺវាខូចខាតនេះហើយគឺជាអ្វីដែលគេមិនចង់ឲ្យមានបញ្ហាទេចឹងហើយបានជាខ្ញុំគិតថា case ច្រើនដែរនៅក្នុងប្រទេសយើងនេះជីបម៉ុងគ្រប់នឹងក៏អញ្ចឹងហើយខាងលោកអង្គាម៉ុងក៏អញ្ចឹងនៅខាងក្នុងក្រុមហ៊ុនប្រមាណទាំងអស់គឺសុទ្ធតែការប្រម៉ូតរើសចេញអ្នកតំណែងជាច្រើនបើខ្ញុំគិតថាច្រើនជាងបើគិតថាវាអាចជា position មួយចំនួនតូចទេដែលអាចយកមកក្រៅអញ្ចឹងមានន័យថាច្រើនលើសលប់ណាស់ដែលគាត់រើសអ្នកបន្តវេននឹងពីខាងក្នុងបាទហើយបានតែខ្ញុំនិយាយថាមានទំនោរទៅនឹងខាងក្រៅនោះគឺថាមានខាង SHRM Human Capital នឹងគាត់និយាយថា 66% ឯណោះបាទដែលគេរើសពីខាងក្នុងហើយមានតែជាង 20% ទេដែលគេរើសពីខាងក្រៅដូច្នេះបង្ហាញបាទតួលេខបង្ហាញឲ្យឃើញយ៉ាងលើសលប់ថាការជ្រើសរើសអ្នកបន្តវេនពីខាងក្នុងស្ថាប័ននឹងគឺមានការគ្រប់គ្រងមានភ័ស្តុតាងច្បាស់លាស់មានការសិក្សាជាច្រើនដែលបង្ហាញអញ្ចឹងហើយដោយសារអីបានជាគេធ្វើអញ្ចឹងបាទដោយសារនៅពេលដែលយើងធ្វើខាងពីខាងក្រៅនឹងគឺថាអស់លុយច្រើនណាស់បាទអស់លុយច្រើនមែនទែនហើយពេលវេលាទៀតក៏ពេលវេលាយូរទៀតហើយពេលដែលយើងរើសមកពីខាងក្រៅបងប្អូនដែលធ្វើការនៅខាងក្នុងហើយនៅពេលដែលឮសូរថា position ដែលយើងអាចធ្វើបានគេយកពីខាងក្រៅមកតើបងប្អូនមានអារម្មណ៍យ៉ាងម៉េចដែរបាទខ្ញុំគិតថានេះគឺជាអារម្មណ៍មួយដែលបងប្អូនមិនអាចទទួលយកបានហើយអាចជាគេហៅថាប្រេះបន្តិចបន្តួចអាការប្រេះបន្តិចបន្តួចនេះច្រើនកន្លែងគឺធ្វើឲ្យក្រុមហ៊ុនអាចមានបញ្ហាទៅថ្ងៃក្រោយហើយបច្ចុប្បន្ននេះទៀតបើយើងមើលទៅលើការដែលយើងយកមកពីក្រៅយើងតែងតែមើលតែលើ CV បាទហើយនឹងការសម្ភាសជាទូទៅនៅក្នុងក្រុមហ៊ុនភិកច្រើននៅក្នុងអត្ថបទ literature គេទៅសេថាដោយសារតែរកភាពស្រួលចឹងគេយកអ្វីដែលយកមកប្រើនឹងដូចជា unstructured interview អីជាដើមវាស្រួលមែនប៉ុន្តែរកមនុស្សអត់បានល្អទេអញ្ចឹងនិន្នាការដែលគេប្រើនឹងគឺគេប្រើអាខាងក្នុងនឹងពោលវាមានទំនុកចិត្តខ្ពស់មែនទែនដោយសារតែអាប្រព័ន្ធ screen មនុស្សមកពីខាងក្រៅនឹងគឺអត់សូវបានល្អទេនៅក្នុងពេលបច្ចុប្បន្នអ្នក scholar គេទៅសេថា practitioner HR practitioner នឹងគឺមិនបានប្រើអា tool
ដែលអ្នកប្រាជ្ញារកឃើញព្រោះវា complicate វាយើងស្មុគស្មាញដូច្នេះហើយបានវាធ្វើឲ្យមានការលំបាកនៅក្នុងការយកមនុស្សពីខាងក្រៅមកហើយឥឡូវនេះគឺថាមាន platform ជាច្រើនដែលអនុញ្ញាតឲ្យយើងមើលទៅលើបុគ្គលិកនៅខាងក្នុងបានល្អប្រសើរឆ្ងាយមែនទែនបាទអញ្ចឹងអាការដែលអះអាងទាំងអស់នេះទាំងការសិក្សាទាំងក្រៅទាំងទូលេខនៅខាងក្រៅខ្ញុំលើកមិញនេះទាំងដែលយើងសង្កេតឃើញផ្ទាល់បាទក្រុមហ៊ុនផតតេអីជាដើមដែលម្សិលមិញបងគាត់បានមានប្រសាសន៍ដែរប្រធានបាទបងគាត់ថា 49% នៃ share ហើយគាត់គឺជាអ្នកស្នងវិញជំនួសឲ្យជនជាតិសិង្ហបុរីមួយដូច្នេះគឺថានៅខាងក្នុងហ្នឹងគឺថាល្អមែនទែនអញ្ចឹងបាទខ្ញុំសូមគាំទ្រឲ្យគាំទ្រទៀតផ្ោះតាំងមានច្បាស់ណាស់ថាការជឿរើសអ្នកបន្តវិញពីខាងក្នុងស្ថាប័នគឺល្អជាងពីខាងក្រៅស្ថាប័នសូមអរគុណចាសូមអញ្ជើញបេក្ខជនបដិសេធឡើងសរុបខ្លឹមសារបដិសេធប្រធានបទរបស់ខ្លួនរយៈពេល5នាទីដែរចាសបាទលោកអឿនលើកឧទាហរណ៍មកច្រើនតែខុសបាទដោយសារអត់ហើយជាស្ដាប់បងអិនអេដមមនិនអិនចានីដែរលោកបាននិយាយហើយលោកថាអត់ទាន់មានអ្នកស្នងលោកទេហើយលោកក៏មិនដែរបានស្នងពីណាដែរអញ្ចឹងអេស៊ីរិកដែរអត់ទាន់មានអ្នកស្នងទេស្នងតំណែងបាទមើលអ្នកបន្តវិញមើលច្បាស់អ្វីដែលលោកអិនចានីបដោះបាននឹងបដោះបានប្រធានផ្នែកផ្នែកតូចៗទេយើងមើលខ្លឹមសារ leadership អ្នកបន្តវិញទោះបីក្រុមហ៊ុនជីបម៉ងមកដល់ពេលនេះក៏គ្មានអ្នកបន្តវិញក្រុមហ៊ុនម៉ងទីក៏មានអ្នកបន្តវិញដែរខ្ញុំគិតថាអង្គញាមងធីឬខ្ញុំមកធ្វើអគ្គនាយករងដែលបន្តវិញមិនមែនអត់តាន់ទេបាទច្រឡំយល់ខុសតាបាទលោកអឿនអត់នឹកដល់រឿងនេះអត់មានក្រុមហ៊ុនជីបម៉ងណាបន្តវិញក្រុមហ៊ុនមងធីណាបន្តវិញអត់មានទេគ្រាន់តែរើឲ្យកាន់ position ទេបន្តវិញអង្គញាមងធីមកដល់ពេលនេះអត់តាន់មានទេក្រុមហ៊ុនជីបម៉ងក៏អត់តាន់មានអេស៊ីតាក៏អត់តាន់មានដែរអញ្ចឹងត្រូវយល់ពីខ្លឹមសារនៃចំណងជើង leadership អ្នកបន្តវិញអ្វីដែលយកមកនឹងយកមកបំពេញការងារបច្ចេកទេសទេបាទលោកអឿនច្រឡំប្រធានបទហើយហ្នឹងហើយអញ្ចឹងអ្នកបន្តវិញយើងត្រូវយល់ថាវាមិនសំខាន់ទៅលើអ្នកនៅក្នុងស្ថាប័នទេសំខាន់ទៅលើអ្នកក្រៅស្ថាប័នទេបាទក្រុមហ៊ុនអន្តរជាតិគេយល់ឃើញថាអ្នកចាស់ក្តោយអ្នកថ្មីក្តោយក្រៅក្តោយក្នុងក្តោយតែគេឃើញអ្នកនឹងយកមកធ្វើឲ្យស្ថាប័នគេរីកចម្រើនគេយកហើយបើយើងគិតថាយកមកឯខ្លាចក្មួយអញកូនអញឬមួយក៏អានឹងធ្វើការ10ឆ្នាំហើយមិនអោយវាធ្វើធំមិនអោយជំនួសអញតិចក្រុមហ៊ុនឲ្យលឿនលុតខ្លាចអញ្ចឹងអាលាយក្រុមហ៊ុនហ្នឹងបាទអញ្ចឹងបានគេចង់បានអ្វីដែលថ្មីចង់បានវិញអ្វីដែលចម្រើនព្រោះយើងជា business នៅធ្វើទីនេះយើងទឹកតែជាអ្នករត់ទទួលទានអញ្ចឹងនៅក្នុងគំនិតជាសកលអ្វីដែលយើងរើសមកឲ្យតែស្ថាប័ននឹងរីកចម្រើនគេយកហើយយើងក៏មានទស្សនៈថាអ្នកនឹងនៅក្នុងស្ថាប័នបានធ្វើឲ្យស្ថាប័ននឹងរីកចម្រើនជាគំនិតរបស់ខ្ញុំចង់បានអ្វីដែលថ្មីជាគំនិតរបស់ខ្ញុំចង់ឲ្យបានស្ថាប័នខ្ញុំរីកចម្រើនខ្ញុំមិនបានគិតថាអ្នកនៅក្រោមស្ថាប័នរបស់ខ្ញុំប្រកាសជាធ្វើជំនួសខ្ញុំបានទេប្រសិនបើខ្ញុំសម្លឹងឃើញថាអ្នកនៅក្រៅស្ថាប័នគាត់មានសក្តានុពលជាងខ្ញុំចាំបាច់ត្រូវតដងហើយនៅក្នុងនេះយើងដឹងហើយក្នុងនាមយើងជា leadership បុគ្គលម្នាក់ៗត្រូវតែមាន ethic នៅក្នុងខ្លួនទោះបីថាយើងមិនបានលើកទឹកចិត្តអ្នកក្នុងឲ្យជំនួសយើងមិនក៏ដោយក៏ប៉ុន្តែយើងជាចាំបាច់យើងត្រូវតែធ្វើឲ្យដើម្បីឲ្យអ្នកក្រុមអាវត្តមានសេចក្តីសុខមានជំនឿមានទឹកចិត្តនឹងធ្វើការជាមួយយើងខ្ញុំបាទអាចហ៊ាននិយាយថាទោះបីខ្ញុំមិនមែនជា leadership មួយដ៏ល្អអាចារ្យក៏តែមុនីវ៉ាន់ប្រហែលជាគ្មានសត្រូវច្រើនចំពោះអ្នកក្រុមអាវត្តទេមុនីវ៉ាន់បានធ្វើការងារច្រើនសម្រាប់សង្គមមុនីវ៉ាន់បានធ្វើការងារច្រើនសម្រាប់អ្នកដទៃប្រពន្ធខ្ញុំនៅទីនេះសួរគាត់ដល់ថាតើខ្ញុំធ្វើភាពសមភាពនៅក្នុងសង្គមដោយរបៀបណាទោះបីថាគ្រួសារខ្ញុំជាគ្រួសារបណ្ដាអភិជនក៏ដោយប៉ុន្តែមានពេលខ្លះខ្ញុំមិនឲ្យតម្លៃគ្រួសារខ្ញុំឲ្យហួសហេតុឲ្យបាត់បង់ប្រយោជន៍សាធារណៈនេះអានេះជាទិសដៅ leadership អញ្ចឹងយើងជ្រើសអ្នកបន្តវិញក៏ត្រូវតែមានក្រមសីលធម៌ដូចគ្នាបាទអ្នកបន្តវិញនោះគាត់មានចំណេះដទៃមានចំណេះដឹងត្រឹមត្រូវគាត់ជាអ្នកដទៃក៏ដោយប្រសិនបើគាត់មានសក្តានុពលគាត់មានសច្ចធម៌គាត់មានមេត្តាធម៌គាត់មានគុណធម៌គាត់មានភាពជាអ្នកដឹកនាំដ៏ត្រឹមត្រូវដែលសង្គមត្រូវបានយើងត្រូវតែទទួលយកគាត់សម្រាប់ខ្ញុំបានបែងចែកយ៉ាងច្បាស់ថា
ៅក្នុងសង្គមត្រូវការយើងយើងមិនមែនដើម្បីតែយើងទេយើងក៏មិនមែនដើម្បីតែគ្រួសារយើងទេបើយើងជា leader យើងត្រូវគិតផលប្រយោជន៍សង្គមជាធំហើយខ្ញុំនិយាយនេះមិនមែនចេះថាតែនិយាយទេអ្វីដែលខ្ញុំនិយាយខ្ញុំបានធ្វើទោះបីពេលខ្លះខ្ញុំធ្វើខ្ញុំបានមិនបានបំពេញតម្រូវការផលគ្រួសារខ្ញុំផលក្រុមហ៊ុនក៏ដោយប៉ុន្តែមូលនីវ័ននៅតែធ្វើព្រោះមូលនីវ័នបានធ្វើថាកើតមកធ្វើអ្វីដើម្បីសង្គមមិនមែនកើតមកដើម្បីគ្រួសារយើងទេយើងបានគិតពីគ្រួសារក៏ប៉ុន្តែយើងមិនឲ្យគ្រួសារយ៉ាងទាំងអស់ឲ្យគ្រួសារទាញយើងឲ្យបាត់ផលប្រយោជន៍សង្គមបានទេអញ្ចឹងសួរគាត់បានបញ្ចប់ពីកម្មការបាទហើយសមាជិកដែរព្រោះឯងនៅផ្សារមកបាទអញ្ចឹងខ្ញុំអាចផ្ញើសារមួយម៉ាត់ទី1ពាក្យដែលយើងធ្លាប់និយាយកន្លងមកថាយើងមោទនភាពអ្វីដែលយើងមានសម្រាប់ខ្ញុំមិនឲ្យតម្លៃថាយើងក៏មោទនភាពនៅអ្វីដែលយើងមានយើងនឹងមោទនភាពនៅអ្វីដែលយើងបានជួយសង្គមយើងក្នុង leadership បើយើងមោទនភាពនៅអ្វីដែលយើងមានចុះអ្នកក្រគាត់មោទនភាពអត់ចុះបើយើងមានយើងមិនគិតគេយើងមោទនភាពអត់បានទេអញ្ចឹងយើងត្រូវមោទនភាពនៅអ្វីដែលយើងបានជួយសង្គមយើងអានេះបានជា leadership ចំតួបើយើងមោទនភាពនៅអ្វីដែលយើងមានគឺច្បាស់ជាមិនត្រឹមត្រូវទេអញ្ចឹងជា message ចុងក្រោយរបស់ខ្ញុំបាទសូមអរគុណច្រើនចាសូមអរគុណដល់បេក្ខជនទាំងពីរសូមអញ្ជើញបេក្ខជនទាំងពីរមកកណ្ដាលចាដើម្បីអោបគ្នាដើម្បីជានិមិត្តរូបចាចាអោបគ្នាខ្លាំងចាចាឲ្យលើកដៃឡើងផងចាដើម្បីបង្ហាញអំពីនិមិត្តរូបនៃការប្រកួតប្រជែងគ្នាដើម្បីការរីចម្រើនចានិងដើម្បីបង្កើនចំណងសាមគ្គីភាពចាសូមអបអរសាទរវេទិកាប្រកួតគំនិតដើម្បីពង្រីកគតិបណ្ឌិតភាពជាអ្នកដឹកនាំចាដើម្បីមោទនភាពតអូដងអូដងនៃគ្រួសារខ្ញុំនិងមនុស្សជាតិភពផែនដី